សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមកចែកជូនបងប្អូនទៀតហើយនៅពាក់ព័ន្ធជាមួយនឹងចំណេះដឹងថ្មីមែនតើដែលជាចំណេះដឹងដែលគេហៅថាការកំណត់ជោគជតាជីវិតបាទការកំណត់ជោគជតាជីវិតនេះគឺវាមានអត្ថន័យខ្លាំងមែនតើដែលសឹងតែវាជាគោលដំបូងសម្រាប់ឲ្យមនុស្សទៅរកភាពជោគជ័យបាទនៅក្នុងឆ្នាំ2019នេះបងប្អូនណាខ្លះដែលដឹងថាខ្លួនឯងអាចនឹងខ្លាចទៅជាអ្វីហើយទទួលបានភាពជោគជ័យនៅពេលណាតើបងប្អូនបានដឹងទេបាទខ្ញុំពិតជាទទួលបានពីសំណួរពីបងប្អូនជាច្រើនដែលគាត់ចូលចិត្តមើលវីដេអូការចែករំលែករបស់ខ្ញុំគាត់តែងតែសួរខ្ញុំថាបងហេតុអីបានជាបងមើលទៅដូចនៅក្មេងហើយហេតុអីបានជាបងអាចទទួលបានជោគជ័យលឿនមែនហេតុអីបានជាខ្ញុំនេះធ្វើយូរហើយធ្វើអីមើលទៅដូចជាអត់ទាន់ទទួលបានជោគជ័យហើយជីវិតខ្ញុំដូចជាលិចអណ្ដែតលិចអណ្ដែតលិចអណ្ដែតរកកោះត្រើយមិនឃើញសោះហើយឥឡូវនេះក៏មិនដឹងថាតើគួរតែចាប់ផ្ដើមរបៀបណាបាទកន្លែងនេះពិតជាខ្ញុំចង់ចែករំលែកទៅតាមការខមមិនឬក៏តាមឆាតមែនទែនតែដោយសារថាការនិយាយអញ្ចឹងវាអត់ចែករំលែកទៅបានទូលំទូលាយឥឡូវថ្ងៃនេះខ្ញុំចែករំលែកជោគការកំណត់ជោគជតាជីវិតនេះឲ្យទៅកាន់បងប្អូនគ្រប់គ្នាហើយខ្ញុំជឿជាក់ថានៅពេលដែលបងប្អូនទាំងអស់គ្នាបានស្ដាប់ការចែករំលែកមួយនេះហើយនឹងធ្វើឲ្យបងប្អូនស្គាល់ខ្លួនឯងកាន់តែច្បាស់ហើយរកខ្លួនឯងឃើញនឹងមានឱកាសទទួលបានជោគជ័យនៃជីវិតលឿនមែនតើបាទការកំណត់ជោគជតាជីវិតវាមាន7ចំណុចដែលធ្វើឲ្យខ្លួនយើងអាចទទួលបានជោគជ័យលឿនព្រោះអីបើសិនជាយើងដឹងផ្លូវដឹងវិធីយើងនឹងអាចរកឃើញផ្លូវទៅរកភាពជោគជ័យខ្ញុំតែងតែនិយាយថាភាពជោគជ័យវាមានផ្លូវវាមិនមែនមកដោយចៃដន្យទេដោយដែលខ្ញុំដែលកំពុងតែទទួលបានអ្វីដែលខ្ញុំកំពុងតែទទួលបាននេះគឺសិតតែវាមានផ្លូវទៅរកទាំងអស់ណាបងប្អូនគឺមានផ្លូវច្បាស់លាស់អញ្ចឹងបងប្អូនណាខ្លះដែលកំពុងតែមានកូនដែលកំពុងតែត្រូវបីបាច់ខ្សែថាកូនហ្នឹងឲ្យកូនធំឡើងហ្នឹងមានជីវិតធំឆ្លាតបងប្អូនបានដឹងថាវិធីណែនាំកូនបែបណាដើម្បីឲ្យកូនទទួលបានជីវិតធំឆ្លាតធ្វើឲ្យជីវិតកូនហ្នឹងវាខុសពីយើងដែលសប្តាហ៍យើងគ្រាន់តែជាមនុស្សសាមញ្ញហើយយើងចង់ឲ្យកូនយើងធំឡើងមានអនាគតល្អតើអនាគតល្អរបស់កូនយើងតើយើងបានកំណត់ទិសដៅហើយឬនៅបើបងប្អូនមិនទាន់កំណត់ទិសដៅទេខ្ញុំជឿជាក់ថាលទ្ធផលកូនរបស់បងប្អូនក៏មិនសូវឆ្ងាយពីបងប្អូនដែរដែលគេតែងតែនិយាយថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទបើសិនជាយើងទទួលបានចំណេះដឹងបែបនេះសូម្បីតែខ្លួនយើងក៏មានឱកាសរកភាពជោគជ័យនៃជីវិតរបស់យើងឃើញហើយយើងបានចំណេះដឹងទាំងអស់នេះទៅចែកជូនឬក៏ទៅសាបព្រោះទៅលើកូនកូនរបស់យើងដើម្បីឲ្យកូនកូនរបស់យើងមានអនាគតដ៏បវររុងរឿងបាទឥឡូវនេះដើម្បីមុននឹងទៅដល់ការចែករំលែកជោគជតាខ្ញុំសូមរំលឹកពីមូលដ្ឋានគ្រឹះនៃលំហសាច់ប្រាក់បន្តិចលំហសាច់ប្រាក់របស់មនុស្សយើងគឺមាន4ពាក់ព័ន្ធជាមួយនឹង E គឺជាអ្នកធ្វើការឲ្យគេ E គឺជា employee នេះគឺជាអ្នកធ្វើការឲ្យគេមួយជីវិតរបស់ E ឬក៏អ្នកធ្វើការឲ្យគេហ្នឹងគឺมันអាចខ្លាយជាអ្នកមានទេគឺប្រភពលំហសាច់ប្រាក់របស់គាត់គេហៅថាលំហសាច់ប្រាក់អ្នកក្រអ៊ីគឺដូចជាអ្នកធ្វើការនៅក្រុមហ៊ុនឯកជននៅការងាររដ្ឋមួយចំនួនដែលគាត់ធ្វើការគឺมันអាចខ្លាចជាអ្នកមានទេតើតាមានភាពមិនប្រកបដីណាមួយឬក៏អីទើបមានលុយច្រើននៅក្នុងការធ្វើការបងប្អូនខ្លះថាចេះពេលដែលកូនធ្វើការ
តែងតានិយាយថាកូនខ្ញុំធ្វើការនៅស្ថាប័ននេះមួយឬក៏កូនខ្ញុំធ្វើការនៅក្រុមហ៊ុននេះមួយតើសំណួរមួយទៀតដែលសួរទៅតើកន្លែងហ្នឹងរលួយបានអត់ការរលួយបានមានន័យថាម៉េចការរលួយបានគឺជាការរលួយក្រៅប្រាក់ក្រុមហ៊ុនអញ្ចឹងមានន័យថាជាការប្រើសេវាកម្មណាមួយអញ្ចឹងបើសិនជាប្រជាពលរដ្ឋយើងធម្មតាអត់សូវចូលចិត្តទេអាការប្រើសេវាយកខាងក្រៅនោះអញ្ចឹងបើសិនជាយើងចង់ឲ្យកូនយើងធ្វើការហើយឲ្យកូនយើងរកលុយបានវាពាក់ព័ន្ធជាមួយនឹងអាកន្លែងហ្នឹងអាកន្លែងហ្នឹងដែរមនុស្សយើងមិនចូលចិត្តតែនៅពេលដែលយើងមានកូនធ្វើការយើងតែងតែសួរសំណួរបែបនេះឬក៏កូនក្មួយយើងធ្វើការយើងតែងតែសួរថាតើកន្លែងក្មួយឯងធ្វើការឬកូនឯងធ្វើការរកលុយបានអត់តើរកលុយបានគឺរកលុយក្រៅប្រព័ន្ធហើយតារលុយក្រៅប្រព័ន្ធគឺមានន័យថាខុសប្រក្រតីអញ្ចឹងបើសិនជាយើងចង់ឲ្យកូនយើងមានបានបងប្អូនត្រូវតែរៀបចំប្រឡោះនេះប្រឡោះលំហូរសាច់ប្រាក់នេះផ្សេងផ្សេងណាបងប្អូនកុំចង់ឲ្យកូនធ្វើការតែចង់ឲ្យកូនមានបានតាមការរលុយបានខាងក្រៅគឺវាខុសណាខុសច្បាប់ធម្មជាតិបាទអញ្ចឹងបើសិនជាគាត់នៅអ៊ីជាអ្នកធ្វើការឲ្យគេមិនអាចខ្លាចជាអ្នកមានទេបងប្អូនខ្ញុំសូមបញ្ជាក់ថាបើសិនជាធ្វើការឲ្យគេមិនអាចខ្លាចជាអ្នកមានទេព្រោះអីប្រាក់ខែគឺជាប្រាក់ថេរទោះជាឡើងប្រាក់ខែក្នុងមួយឆ្នាំក៏ឡើង 10% ឬ 20% ទេតែបើសិនជាឧទាហរណ៍ប្រាក់ខែគាត់$200 $300 $500បងប្អូនគិតមើលបើ 10% 20% ប្រហែលឆ្នាំទៅទើបខ្លាចជាអ្នកមានគឺមិនអាចខ្លាចជាអ្នកមានទេតែបើសិនជាយើងរកលុយក្រៅប្រព័ន្ធអាចរកលុយបានច្រើនគក់ជេរឬក៏ដោះស្រាយបញ្ហាបន្តិចបន្តួចបានលុយច្រើនគឺជាលុយខុសប្រក្រតីឬក៏លុយខុសធម្មជាតិឯងអញ្ចឹងបើសិនជាយើងចង់ឲ្យកូនជាអ្នកមានយើងត្រូវតែកំណត់ជោគជតាជីវិតកូនឲ្យហើយឬក៏ខ្លួនឯងឲ្យហើយណាបងប្អូនបាទអេះគឺជា self employed គឺជាអ្នកដែរគេហៅថារកស៊ីខ្លួនឯងរកស៊ីដោយជំនាញឧទាហរណ៍ប្រភេទមេធាវីប្រភេទអ្នកលក់តូចតាចដូចជាចាប់ភួយដូចជាអ្នកលក់អនឡាញធម្មតាដូចជាការលក់ដូរបែបធម្មតាដែលគេហៅថាលក្ខណៈគ្រួសារណាបងប្អូនគឺមួយជីវិតរបស់គាត់គេហៅថាចំណូលមធ្យមចំណូលមធ្យមហ្នឹងគឺមានន័យថាវាតិចតួចណាវាអត់អាចខ្លាចជាអ្នកមានទេមួយជីវិតហ្នឹងគឺមធ្យមព្រោះការគិតការកំណត់គោលដៅឬក៏ឆន្ទៈរបស់គាត់គឺបែបភ័យខ្លាចមិនសូវមោះទេគឺតែវាមានវិធីសាស្ត្រអាចខ្លាចជាអ្នកមានបានដោយសារការសន្សំទ្រព្យដើម្បីវិនិយោគដូចជាទិញដីឬក៏ទិញផ្ទះឬក៏អីផ្សេងផ្សេងហ្នឹងក៏អាចខ្លាចជាអ្នកមានដែរដែលគាត់រស់ស៊ីតូចតាចតែគាត់មានបាននឹងដីធ្លីដោយសារថាប្រទេសជាតិយើងកំពុងអភិវឌ្ឍប្រជាជនកើនឡើងមនុស្សត្រូវការលំនៅឋានច្រើនពេលខ្លះក៏វិនិយោគត្រូវតែមិនមែនអេសនេះជោគជ័យទេគឺមានន័យថាតើតើគាត់មានផ្នត់គំនិតបុគ្គលវិនិយោគបុគ្គលអាយនេះទើបគាត់អាចឆ្លើយជាអ្នកមានបានណាបងប្អូននេះខ្ញុំសង្ខេបខ្លីៗព្រោះអីយើងប្រធានបទរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំចង់និយាយពីការកំណត់ជោគជ័យតាមជីវិតបាទ B នេះគឺគេហៅថាម្ចាស់ business owner ណាបងប្អូនគេហៅថាលោកតកែហ្នឹងគឺជាបុគ្គលម្នាក់ដែលគាត់ជួលគេមកធ្វើការឲ្យដែលគាត់ប្រើមនុស្សបង្កើតលុយចំណូលនេះគេហៅថាចំណូលគុណប្រើមនុស្សម្នាក់អាចឲ្យទៅរកលុយយើងម្នាក់ប្រើ10នាក់រកឲ្យយើង10នាក់តែក៏មានកន្លែងនេះគេហៅថាចែកដោយសារថាគាត់ជួលគេគាត់ត្រូវបង់ប្រាក់ខែទៅឲ្យគេវិញអញ្ចឹងបើសិនជាបង់ប្រាក់ខែឲ្យគេវិញបើសិនជាប្រើមនុស្សជោគជ័យអត់អីទេបើសិនជាប្រើបុគ្គលិកប្រើមនុស្សដែលគេហៅថាបំណុលមានតែខាតបង់វិញអញ្ចឹងវាត្រូវការចំណាយច្រើនពាក់ព័ន្ធជាមួយនឹងការជួលលកាជួលមនុស្សជួលអ្នកគ្រប់គ្រងជួលអ្វីអ្វីគ្រប់យ៉ាង
ាំងអស់ហ្នឹងគេហៅថា business owner ចំណូលគុណតែវាមានចែកកន្លែងនេះគេហៅថាចំណូលលំហូរសាច់ប្រាក់អ្នកមានតែក៏អាចខ្លាយជាអ្នកជំពាក់បំណុលគេដែរណាដោយសារថាបើសិនជាយើងធ្វើចំនួនច្រើនមុខជោគជ័យយើងអាចខ្លាយជាអ្នកមានតែបើសិនជាយើងគ្រប់គ្រងមិនបានល្អខ្លាយទៅជាអ្នកជំពាក់បំណុលគេព្រោះអី B គឺជាប្រភេទមនុស្សដែរចិត្តហ៊ានមោះមុតមានឆន្ទៈធំអាចបង្កើតឲ្យពិភពលោកនឹងផ្លាស់ប្រែដល់អស្ចារ្យរាល់ថ្ងៃនេះគឺប្រភេទបុគ្គល B នេះជាអ្នកធ្វើណាបងប្អូនគឺបុគ្គល B ជាអ្នកធ្វើអញ្ចឹងគាត់អាចនឹកឃើញរឿងគ្រប់យ៉ាងគូសវាសនៅលើกระดาษរបស់គាត់ហើយក្តីសម័យរបស់គាត់ហើយគាត់យកអាក្តីសម័យរបស់គាត់នឹងចេញមកខាងក្រៅឲ្យការគៀងគរលុយពីបុគ្គល A នេះមកតើគាត់អាចបង្កើតជា business ដែរគ្រាន់តែមានគំនិតអាចបង្កើតលុយអាចបង្កើតរឿងគ្រប់យ៉ាងបាននេះគេហៅថាបុគ្គលដែលមានឆន្ទៈខ្ពស់តែវាមានបញ្ហាប្រឈមខ្លាំងណាបាទ I investor គឺជាអ្នកវិនិយោគអ្នកវិនិយោគនេះគេគឺជាបុគ្គលដែលមានកម្រិតកំពូលមួយពិភពលោកនេះមានតែ 1% ទេដែលគាត់គឺជាបុគ្គលដែលប្រើគំនិតបង្កើតលុយប្រើមនុស្សឲ្យទៅរកលុយឲ្យឬក៏បង្រៀនមនុស្សទៅរកលុយឲ្យឬក៏ហៅថាពាក់ព័ន្ធជាមួយនឹងអ្នកវិនិយោគហ្មងទៅនិយាយខ្លីៗទេឲ្យឆាប់យល់បាទហើយមួយពិភពលោកនេះគឺលុយទាំងអស់នៅទីនេះនៅទីនេះតិចទេនៅទាំងអស់នេះគឺតិចទេលុយទាំងអស់គឺនៅឯនេះហើយអ្នកដែលមានស្នាប់កំណត់ឯគឺសិតតែជាបុគ្គលដែលខ្លាចធ្វើជាអ្នកមានហើយគេហៅថាជាមនុស្សម្នាក់ដែលមិនដេកបានលុយគឺធ្វើការតិចបានលុយច្រើនអ្នកនៅទីនេះធ្វើការច្រើនបានលុយតិចនេះធ្វើការច្រើនបានលុយតិចធ្វើការគ្រប់គ្រង business ច្រើនតែបានលុយតិចនៅទីនេះលុយច្រើនណាបងប្អូនបាទព្រោះអីបងប្អូនដែលចង់យល់ពី EFBI លំអិតបងប្អូនអាចទៅមើលវីដេអូរបស់ខ្ញុំដែលខ្ញុំចែកឡើងបាទឥឡូវយើងឈានចូលមកការកំណត់ជោគជតាជីវិតសិនឥឡូវមុននឹងបងប្អូនកំណត់ជោគជតាជីវិតខ្លួនឯងបានបងប្អូនត្រូវតែដឹងថាបងប្អូនចង់ខ្លាយទៅជាអីសិនឧទាហរណ៍មួយបើសិនជាបងប្អូនចង់ខ្លាយទៅជាអ្នកមានអ្នកមានដូចជានៅស្រុកខ្មែរយើងគេហៅថាអុកញ៉ាអុកញ៉ាគឺជាអ្នកមានចឹងដើម្បីខ្លាយទៅជាអ្នកមានបានគឺបងប្អូនត្រូវតែកំណត់ខ្លួនឯងថាខ្លួនឯងចង់ខ្លាយទៅជាអុកញ៉ាម្នាក់មែនទេបងប្អូនអោះឥឡូវឧទាហរណ៍ថាបងប្អូនចង់ខ្លាយទៅជាឯកឧត្តមឯកឧត្តមគឺជាអ្នកដែលធ្វើការរដ្ឋកាន់ស្ថាប័នរដ្ឋកាន់ក្រសួងរបស់រដ្ឋចឹងបងប្អូនត្រូវតែកំណត់ថាខ្លួនឯងធំឡើងចង់ខ្លាយទៅជាឯកឧត្តមដើម្បីបម្រើរាជសាមញ្ញរបស់យើងនេះហើយឥឡូវឧទាហរណ៍ថាអ្នកខ្លះគាត់ចង់ធ្វើនយោបាយគាត់ចង់កំណត់វាសនាគាត់ចង់ប្រគួតប្រជែងដើម្បីខ្លាយជានយោបាយរដ្ឋត្រីអញ្ចឹងគាត់ពាក់ព័ន្ធជាមួយនឹងនយោបាយអញ្ចឹងគាត់ត្រូវសិក្សាពីនយោបាយរៀនពីនយោបាយធ្វើនយោបាយទើបគាត់មានវាសនាក្នុងការប្រគួតប្រជែងដែលយើង5ឆ្នាំយើងបោះឆ្នោតម្ដងនោះបាទហើយដូចជាអ្នកខ្លះគាត់ចង់ធ្វើទៅវិស័យការពារជាតិការពារជាតិការពារប្រទេសជាតិយើងហ្នឹងគឺគាត់ត្រូវចូលវិស័យហៅថាយោធាវិស័យអីអញ្ចឹងគាត់ត្រូវតែកំណត់ខ្លួនឯងថាគាត់ចង់ខ្លាយទៅជាអីអោះឧទាហរណ៍មួយថាអ្នកខ្លះគាត់ថាខ្ញុំមិនចង់ខ្លាយជាអុកញ៉ាខ្ញុំមិនចង់ខ្លាយជាអៃអដាមខ្ញុំគ្រាន់តែចង់ខ្លាយទៅជាមនុស្សធម្មតាដែលមានលុយមានអីអញ្ចឹងយើងខ្លាយទៅជាលោកលោកស្រីប្រធានក្រុមហ៊ុនអីប្រធានក្រុមហ៊ុនអីអញ្ចឹងឬក៏អីហ្នឹងយើងត្រូវតែកំណត់ជោគវាសនារបស់យើងសិនការកំណត់ជោគវាសនាគឺគេហៅថាការកំណត់គោលដៅមួយជាក់លាក់នៅពេលដែលបងប្អូនកំណត់គោលដៅជាក់លាក់ហើយទើបបងប្អូនអាចកំណត់អ្វីៗគ្រប់យ៉ាងនេះទៅរកភាពជោគជ័យបានបើមិនជាយើងមិនមានគោលដៅនោះទេបើសិនជាយើងមិនកំណត់អ្វីមួយច្បាស់លាស់ទេសួរថាយើងធ្វើទៅរាល់ថ្ងៃធ្វើដើម្បីអីមែនទេបងប្អូនបងប្អូនដែលស្ដាប់ខ្ញុំឥឡូវនេះ
បងប្អូនបានដឹងខ្លួនថាបងប្អូនចង់ខ្លាចជាអីនៅមានដឹងទេបើសិនជាអត់ដឹងទេត្រូវតែដឹងណាត្រូវតែកំណត់ខ្លួនឯងក្រោយពីស្ដាប់វីដេអូនេះទៅបងប្អូនត្រូវតែដឹងថាខ្លួនឯងចង់ខ្លាចទៅអីឥឡូវខ្ញុំឧទាហរណ៍ពីខ្លួនខ្ញុំចឹងខ្ញុំកាលពីនៅក្មេងខ្ញុំចង់ខ្លាចជាអ្នករកស៊ីនៅពេលដែលចង់ខ្លាចជាអ្នករកស៊ីខ្ញុំចាប់ផ្ដើមធំហើយចង់ខ្លាចជាអ្នករកស៊ីតែម្ដងតទៅថ្ងៃមួយក៏គេនិយាយពាក្យពាក់ព័ន្ធជាមួយនឹងអុកញ៉ាអុកញ៉ាអញ្ចឹងខ្ញុំក៏ចាប់ដើមអាហ្នឹងវាចូលទៅក្នុងខួរក្បាលខ្ញុំរំភើបជាមួយនឹងពាក្យហ្នឹងហើយខ្ញុំតែងតែចង់ស្វែងយល់ថាតើអុកញ៉ាជាអ្វីដល់តែពេលខ្ញុំបានស្វែងយល់បានអីបានខ្ញុំដឹងថាខ្លួនខ្ញុំគឺអាហ្នឹងខ្ញុំដឹងថាខ្លួនខ្ញុំគឺអាហ្នឹងតែម្ដងអញ្ចឹងខ្ញុំតែងតែមានក្តីប្រាថ្នាមួយថាខ្លួនឯងត្រូវតែខ្លាចជាអាហ្នឹងឲ្យបានអញ្ចឹងវាពេលដែលខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងពាក្យថាប្រមងារឬអុកញ៉ាខ្ញុំរំភើបខ្លាំងណាស់រហូតដល់ខ្ញុំធ្វើបានជោគជ័យខ្ញុំកាន់តែមានមោទនភាពចំពោះខ្លួនឯងដែលខ្ញុំបានរកឃើញខ្លួនឯងពិតប្រាកដហើយធ្វើបានទទួលបានជោគជ័យទៀតហើយខ្ញុំកំពុងតែសិក្សាតើអនាគតនៃខ្ញុំនេះនឹងខ្លាយទៅជាអ្វីអញ្ចឹងខ្ញុំត្រូវរៀបចំខ្លួនរបស់ខ្ញុំនេះកាន់តែប្រសើរឡើងដើម្បីទទួលបានភាពជោគជ័យនៃជីវិតដើម្បីទទួលបានភាពជោគជ័យនៃជីវិតយើងត្រូវតែដឹងថាខ្លួនយើងចង់ខ្លាយទៅជាអីណាបងប្អូនបាទអញ្ចឹងចូលបងប្អូនដែលកំពុងតែស្ដាប់ខ្ញុំដែលតែងតែឆាតមកសួរខ្ញុំខមមិនមកសួរខ្ញុំថាបងតើធ្វើម៉េចដើម្បីជោគជ័យអញ្ចឹងនៅពេលនេះបងប្អូនត្រូវតែដឹងថាខ្លួនឯងចង់ខ្លាយទៅជាអ្វីណាអញ្ចឹងមកខ្ញុំមាន7ចំណុចដើម្បីណែនាំឲ្យបងប្អូនទទួលបានជោគជ័យទី1គឺការកំណត់ទស្សនវិស័យដែលយើងចង់ខ្លាយទៅជាណាឲ្យច្បាស់លាស់ទី2ការកំណត់ចក្ខុវិស័យចក្ខុវិស័យនេះគឺភាពដែលយើងមើលឃើញកំណត់ទស្សនវិស័យនេះគឺអ្វីដែលយើងយល់ឃើញហ្នឹងគឺយើងត្រូវថាច្បាស់ពីអ្វីដែលយើងចង់ខ្លាយជាហ្នឹងការកំណត់ចក្ខុវិស័យអ្វីដែលយើងមើលឃើញច្បាស់មើលឃើញឲ្យច្បាស់ណាបងប្អូនមិនមែនស្ពេចស្ពិលទេបើមិនច្បាស់ត្រូវតែសិក្សាស្វែងយល់ពីអ្វីដែលយើងចង់ខ្លាយជាហ្នឹងបាទកំណត់បេសកកម្មបេសកកម្មគឺជាគោលដៅគឺជាការធ្វើសកម្មភាពកំណត់ឲ្យបានសម្រេចបាទកំណត់ពេលវេលាជាក់លាក់បាទកំណត់ពេលវេលាគឺយើងត្រូវតែមានភាពជាក់លាក់ខែណាថ្ងៃណាឆ្នាំណាឲ្យបានច្បាស់ទើបយើងធ្វើទៅគេហៅថាជោគជ័យបើយើងគ្មានពេលវេលាទេឧទាហរណ៍ថាមួយជីវិតទើបទទួលបានតែយកមកធ្វើអីបាទទី5គឺការកំណត់ការសែបគប់ការសែបគប់នេះសំខាន់ណាស់បងប្អូនណាបាទទី6ការកំណត់វិន័យចំពោះខ្លួនឯងបាទទី7ការកំណត់លទ្ធផល7ចំណុចនេះនឹងធ្វើឲ្យបងប្អូនទទួលបានជោគជ័យនៃជីវិតអញ្ចឹងខ្ញុំសូមបកស្រាយលម្អិតតិចបាទទី1ការកំណត់ទស្សនៈវិស័យឥឡូវខ្ញុំមិនដឹងលើកពីបងប្អូនឬក៏លើកអីខ្ញុំលើកពីខ្ញុំតែម្ដងទស្សនៈវិស័យដែលខ្ញុំយល់ឃើញថាពេលដែលខ្ញុំចង់ខ្លាយទៅជាអុកញ៉ាម្នាក់តើវាមានអត្ថន័យសំខាន់ប៉ុណ្ណាទៅពេលដែលយើងបានខ្លាយជាខ្ញុំស្វែងយល់ខ្ញុំសិក្សាខ្ញុំបានស្រាវជ្រាវអុកញ៉ាល្បីល្បីនៅស្រុកខ្មែរខ្ញុំមើលពីគាត់ខ្ញុំមានអារម្មណ៍រំភើបជាមួយនឹងអ្វីហ្នឹងហើយខ្ញុំយល់ឃើញអ្វីដែលពួកគាត់កំពុងតែធ្វើហ្នឹងគឺជារឿងដែលខ្ញុំពេញចិត្តហើយខ្ញុំចង់ធ្វើរហូតដល់ខ្ញុំរំភើបជាមួយនឹងការយល់ឃើញរបស់ខ្ញុំហ្នឹងទើបធ្វើឲ្យខ្ញុំចាប់ផ្ដើមគិតហើយយើងយកដៃមកដាក់លើសិក្ខារបស់យើងហើយយើងគិតពីអ្វីដែលយើងចង់ខ្លាយជាហ្នឹងទៅហើយយើងគិតឲ្យធើយរូបរាងថាពេលដែលយើងខ្លាយទៅជាអញ្ចឹងតើយើងមានរូបរាងបែបណាយើងធ្វើសកម្មភាពបែបណាយល់ឲ្យឃើញណាយល់ឲ្យឃើញ
គឺការទស្សនវិស័យគឺពាក្យថាយល់ឃើញយល់ឃើញអ្វីដែលយើងចង់ខ្លាយជានឹងឲ្យច្បាស់លាស់បាទបងប្អូនឧទាហរណ៍ថាអ្នកខ្លះគាត់ថាចេះខ្ញុំមិនចង់ខ្លាយទៅជាការមានឋានៈទេខ្ញុំចង់ខ្លាយទៅជាឧទាហរណ៍ថាមេធាវីអញ្ចឹងយើងត្រូវតែយល់ឃើញថាមេធាវីធ្វើអីហើយឲ្យយល់ឲ្យច្បាស់ថាមេធាវីធ្វើអីមេធាវីគឺជាអ្នកការពារក្តីការពារក្តីមិនសំខាន់អ្នកធ្វើខុសធ្វើត្រូវទេសំខាន់ការពារកូនក្តីឲ្យបានចឹងយើងត្រូវតែមានភាពប៉ិនប្រសប់នៅក្នុងការនិយាយបត់បែនកលកលក្ខឲ្យខ្លាំងចេះតិចនិចឲ្យខ្លាំងឃើញទេព្រោះយើងធ្លាប់មើលរឿងហុងកុងដែលគេនិយាយពីរឿងហុងកុងឬសិង្ហបុរីដែលគេតវ៉ាគ្នាកាលពីក្មេងៗគឺចូលចិត្តមើលបាទអញ្ចឹងបើយើងយល់ឃើញអីយើងត្រូវតែយល់ឲ្យច្បាស់ពីអ្វីដែលយើងចង់ខ្លាចជាអ្នកខ្លះគាត់និយាយថាខ្ញុំគ្រាន់តែចង់ធ្វើចំនួនធម្មតាបាទចង់ធ្វើចំនួនធម្មតាបងប្អូនត្រូវតែយល់ពីចំនួនឬក៏យល់ពីខ្លួនឯងឲ្យច្បាស់ទើបយើងអាចសម្រេចបំណងបានបើសិនជាយើងមិនយល់ឃើញទេយើងមិនអាចសម្រេចបំណងខ្លួនឯងបានទេព្រោះឯងមិនដឹងសម្រេចរឿងអីមែនទេបងប្អូនបាទចក្ខុវិស័យទី2នេះគឺចក្ខុវិស័យចក្ខុវិស័យនេះគឺសំខាន់ណាស់គឺការមើលឃើញជាក់លាក់បើឧទាហរណ៍ថាខ្ញុំដឹកនាំក្រុមហ៊ុនបើខ្ញុំមើលមិនឃើញច្បាស់ទេគឺខ្ញុំមិនអាចដឹកនាំបានទេគឺច្បាស់ជាយើងមានអារម្មណ៍ថាដូចយើងដឹកដៃគេទាំងងងឹតដែលយើងរកផ្លូវមើលឃើញតែបើសិនជាយើងបើកភ្នែកដឹកនាំគេវិញគឺយើងមើលឃើញច្បាស់ពីលទ្ធផលដែលយើងចង់បានពីការរំពឹងទុកយើងជាក់លាក់ណាបងប្អូនអានេះខ្ញុំនិយាយពីការដឹកនាំក្រុមហ៊ុនដូចក្រុមហ៊ុនរបស់ខ្ញុំគឺពួកគាត់យល់ច្បាស់ណាស់ពីការដឹកនាំដោយបើកភ្នែកឬបិទភ្នែករាល់ថ្ងៃនេះគឺច្បាស់តែម្ដងបាទច្បាស់ពីលទ្ធផលច្បាស់ពីសកម្មភាពច្បាស់ពីទង្វើច្បាស់ពីអ្វីដែលយើងចង់បានប្រកបអញ្ចឹងគឺការយល់ឃើញការមើលឃើញរបស់យើងគឺសំខាន់មែនទែនបើសិនជាយើងមិនមានការយល់ឃើញច្បាស់មិនមានការមើលឃើញច្បាស់ទេសួរថាទៅណាមែនទេបងប្អូនខ្លះគាត់និយាយជាមួយខ្ញុំតាមឆាតតាមខមមិនដែលតាមវីដេអូរបស់ខ្ញុំណាគាត់សួរថាទេបងខ្ញុំរាល់ថ្ងៃនេះដូចជិះទូកកដាទលេអញ្ចឹងឃ្លីងឃ្លងឃ្លីងឃ្លងអត់មានកោះត្រើយហើយបងនិយាយថាឆ្នាំថ្មីត្រូវតែចេះកំណត់ផែនការកំណត់អីខ្ញុំមិនដឹងកំណត់មិនទេបងអើយព្រោះអីងងឹតមែនតើបាទងងឹតដូចខ្ញុំនិយាយមិនអញ្ចឹងគ្មានចក្ខុវិស័យគ្មានចក្ខុវិស័យមើលមិនឃើញទេបងប្អូនមិនដឹងថាខ្លួនឯងចង់ខ្លាយទៅជាអីផងរឿងអីមើលឃើញមែនទេមើលអត់ឃើញខ្លួនឯងទេដំបូងឡើយត្រូវតែរកខ្លួនឯងឲ្យឃើញថាចង់ខ្លាយទៅជាអីហើយយើងត្រូវតែយល់ឃើញថាខ្លួនឯងពេលខ្លាចជាអ្វីនោះហើយតើវាមានអត្ថន័យនៃជីវិតរបស់ខ្លួនឯងទេមើលឃើញតើមើលឃើញថាខ្លួនឯងពេលដែលខ្លាចទៅជារូបរាងបែបហ្នឹងជាអញ្ចឹងនេះដើម្បីអីណាតើដឹងដើម្បីអីសិនណាពេលដែលយើងមើលឃើញច្បាស់ហើយយើងដឹងថាដើម្បីអីហើយយើងពិតជាចង់ខ្លាចទៅជាណាបាទកំណត់បេសកកម្មមានន័យថាបេសកកម្មមានន័យថាកំណត់សកម្មភាពធ្វើកំណត់ធ្វើយ៉ាងណាឲ្យវាទៅដល់គោលដៅណាបេសកកម្មហ្នឹងគឺការកំណត់ឲ្យទៅដល់គោលដៅជាក់លាក់មួយដើម្បីកំណត់ទៅដល់ជាក់លាក់វាត្រូវតែមានពេលវេលាបាទអញ្ចឹងការកំណត់បេសកកម្មធ្វើសកម្មភាពយើងហ្នឹងគឺច្បាស់លាស់តែម្ដងគឺមិនងាករេទេទោះជាមានឱកាសនៅជុំវិញយើងយ៉ាងណាក៏ដោយគឺយើងមិនឆ្វេងឆ្វាតព្រោះឯនៅពេលណាដែលយើងអត់មានទស្សនវិស័យអត់មានចក្ខុវិស័យពេលដែលយើងធ្វើបេសកកម្មគឺយើងពងវែងតែម្ដងនៅពេលឲ្យតែយើងជួបឱកាសអីមកពីមុខដឹងតែយើងឆ្វេងឆ្វាចទៅតាមហើយដូចខ្ញុំធ្លាប់មើលរឿងព្រះពុទ្ធរបស់យើងគឺពេលដែលគាត់ចិត្តត្រាស់ដឹងមានបិសាចជាច្រើនមករំខានគាត់មករំខានអញ្ចឹងបើសិនជាព្រះពុទ្ធគាត់អត់មានទស្សនវិស័យចង់ខ្លាយទៅជាបុគ្គលត្រាស់ដឹងដើម្បីប្រោសសត្វលោកទេគាត់ច្បាស់ជាមិនអាចទទួលបានជោគជ័យទេតែនៅពេលនោះគាត់តាំងសមាធិរហូតគាត់ទទួលបានភាពជោគជ័យគ
គឺធ្វើឲ្យគាត់មានការត្រាស់ដឹងយល់ឃើញច្បាស់ថាអ្វីអ្វីទាំងអស់នៅលើលោកនេះគឺសត្វតែគាត់អាចឆ្លងកាត់បានទាំងអស់បើសិនជាគាត់ឆ្លងកាត់បានអស់ប្រហែលជាប្រជាពលរដ្ឋគឺគ្មានអ្នកណាដែលទទួលបានជោគជ័យព្រោះអីអត់មានការប្រកាន់ទៅតាមទស្សនៈណាមួយឥឡូវនេះយើងអាចទទួលបានផ្នត់គំនិតពីសម័យព្រះរបស់យើងមកបាទអញ្ចឹងដូចជាបុគ្គលដែលជោគជ័យទាំងអស់គឺសត្វតែឆ្លងកាត់ឧបសគ្គបេសកកម្មនេះគឺជាការឆ្លងកាត់ឧបសគ្គរាប់រយចម្ពោះដើម្បីទទួលបានជោគជ័យសូម្បីតែខ្លួនខ្ញុំផ្ទាល់ខ្ញុំតម្រាំតែមានថ្ងៃនេះទទួលបានលទ្ធផលថ្ងៃនេះខ្ញុំឆ្លងកាត់ឧបសគ្គជាច្រើនខ្ញុំតែងតែរំលែកចំណេះដឹងបទពិសោធន៍ភាពជោគជ័យភាពបរាជ័យដែលខ្ញុំធ្លាប់ឆ្លងកាត់ទៅបងប្អូនខ្លះថាជីវិតបងជួបបែបនេះបាទពិតហើយគឺការកំណត់បេសកកម្មគឺយើងត្រូវតែស្វែងរកយុទ្ធសាស្ត្រវិធីសាស្ត្រដើម្បីធ្វើយ៉ាងណាឲ្យយើងមកដល់គោលដៅរបស់យើងដើម្បីទៅដល់គោលដៅរបស់យើងយើងត្រូវតែហ៊ានបោះចោលឱកាសខ្លាំងខ្លាយនៅតាមផ្លូវដើម្បីធ្វើយ៉ាងណាស្រោតពេលវេលាឲ្យទៅដល់គោលដៅបាទដើម្បីយើងធ្វើសកម្មភាពបានសម្រាប់គោលដៅវាពាក់ព័ន្ធជាមួយនឹងចំណុចទី4គឺការកំណត់ពេលវេលាជាក់លាក់បាទនៅពេលដែលយើងចង់ធ្វើអ្វីមួយឲ្យសម្រេចដំបូងឡើយយើងត្រូវតែកំណត់ពេលវេលាដែរបងប្អូនណាបើអត់កំណត់ពេលវេលាទេបងប្អូនមិនអាចទទួលបានជោគជ័យទេឥឡូវឧទាហរណ៍មួយថានៅពេលដែលខ្ញុំចង់បានជោគជ័យខ្ញុំអត់កំណត់ពេលវេលាអញ្ចឹងឧទាហរណ៍ខ្ញុំចង់ខ្លាយទៅជាអង្គការម្នាក់តើនៅអាយុប្រហែលអាយុ90ឆ្នាំឬយ៉ាងណា90ឆ្នាំយកមកថាអីទៀតបងប្អូនវាហួសពេលហើយព្រោះយើងអត់បានធ្វើអ្វីដែលយើងចង់ខ្លាយទៅជានឹងផងឥឡូវពេលនេះវាសំរុំនេះដែលខ្ញុំអាយុទៅតែ35ឆ្នាំគឺខ្ញុំអាចទទួលបានបរមងារគឺខ្ញុំមានពេលវេលា45ឆ្នាំទៀតដើម្បីបន្តបេសកកម្មរបស់ខ្ញុំដើម្បីធ្វើឲ្យទទួលបានភាពជោគជ័យនៃជីវិតដើម្បីខ្លួនឯងដើម្បីក្រុមគ្រួសារដើម្បីក្រុមហ៊ុនដើម្បីមនុស្សលោកក្នុងប្រទេសកម្ពុជារបស់យើងហើយនៅទៅសកលលោកនាពេលអនាគតអញ្ចឹងវាមានពេលវេលាវែងឆ្ងាយដើម្បីឲ្យខ្ញុំបានបញ្ចេញនៅសមត្ថភាពរបស់ខ្ញុំបាទគឺពិតជាអរគុណមែនតើដែរអ្វីអ្វីទាំងអស់វាទទួលបានលទ្ធផលល្អដោយការរំពឹងទុកបាទអញ្ចឹងយើងត្រូវតែកំណត់ពេលវេលាការពេលដែលខ្ញុំកំណត់ពេលវេលានៅពេលដែលខ្ញុំជាអ្នកលក់ប្រហិតខ្ញុំកំណត់ថា10ឆ្នាំក្រោយខ្ញុំចង់ខ្លាយទៅជាអង្គការអញ្ចឹងនៅពេលដែលខ្ញុំលក់ប្រហិតនេះនៅឆ្នាំ2011ពាក់កណ្ដាលឆ្នាំតែពេលនោះខ្ញុំមិនទាន់មានឆន្ទៈទេតទៅពេលខ្ញុំរួចពីលក់ផាត់បានតិចតួចទៅបានខ្ញុំមានចេះតែមានក្តីសម័យអញ្ចឹងពេលដែលមានក្តីសម័យបងប្អូនមើលមើលឥឡូវ2011មកដល់2019ចំណាយពេលទៅតែ8ឆ្នាំទេតែយើងទទួលបានលទ្ធផលមុនការរំពឹងទុក2ឆ្នាំអញ្ចឹងមានន័យថាបើសិនជាយើងកំណត់ពេលវេលាគឺយើងធ្វើការខិតខំប្រឹងប្រែងឲ្យអស់ពីសក្តានុពលខាងក្នុងទើបយើងអាចធ្វើទៅវាបានលទ្ធផលល្អវាធ្វើឲ្យយើងមានភាពរីករាយជាមួយនឹងលទ្ធផលដែលយើងទទួលបានបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការកំណត់ពេលវេលាវាឆ្លងកាត់ជាមួយនឹងការផ្សាយគប់ទៀតខ្ញុំឧទាហរណ៍ថាខ្ញុំគឺជាមនុស្សម្នាក់ដែលខ្ញុំកំណត់ថាខ្លួនឯងចង់ខ្លាយទៅជាបុគ្គលបែបនេះហើយបើសិនជាយើងផ្សាយគប់ឧទាហរណ៍ថាយើងផ្សាយគប់អ្នកដែលមិនមានឆន្ទៈមានសកម្មភាពដូចជាអ្នកខ្លះនៅវ័យដូចខ្ញុំដែរគាត់មិនទាន់មានកោះត្រើយបើខ្ញុំនៅតែផ្សាយគប់បុគ្គលដែលគ្មានឆន្ទៈគ្មានគោលដៅវានឹងទាញយើងទៅរកចំណុចបែបនោះពេលណាដែលយើងការផ្សាយគប់យើងមិនល្អធ្វើឲ្យលទ្ធផលរបស់យើងមកដូចអ្វីដែលការផ្សាយគប់យើងដូចខ្ញុំតែងតែលើកពាក្យមួយថាចេះ5ឆ្នាំទៀតយើងខ្លាយទៅជាអ្វីវាអាស្រ័យទៅលើសិភ័យដែលយើងអានមនុស្សដែលយើងផ្សាយគប់ហ
ើយនឹងសកម្មភាពដែលយើងធ្វើបាទបើសិនជាយើងស្ការខ្សែគប់យើងខុសលទ្ធផលមកគឺមិនដូចការរំពឹងទុកទេឧទាហរណ៍មួយបុគ្គលម្នាក់គាត់ចង់ធ្វើអ្វីមួយពេលដែលគាត់ចង់ធ្វើអ្វីមួយមនុស្សជុំវិញខ្លួនគាត់តែនិយាយថាហើយមិនអាចធ្វើបានទេរឿងហ្នឹងមិនមែនជារឿងដែលត្រូវធ្វើទេគ្មានអ្នកណាគ្រប់ត្រួតហើយហើយធ្វើគ្មានអ្នកណាថាឲ្យជោគជ័យទេហើយនឹងបរាជ័យហើយនឹងបរាជ័យឥឡូវបើសិនជាបុគ្គលម្នាក់ហ្នឹងជឿលើមនុស្សជុំវិញខ្លួនការសើចគប់មនុស្សជុំវិញខ្លួនហើយយកមនុស្សជុំវិញខ្លួនដាក់ក្នុងបេះដូងដាក់ក្នុងចិត្តសួរថាគាត់អាចជំនះបានទេអត់អាចទេនៅពេលនោះគាត់អ្វីដែលគាត់ត្រូវការទទួលបានការសើចគប់គាត់ត្រូវទៅរងបុគ្គលណាម្នាក់ឬក៏បុគ្គលដែលគ្រប់ត្រួតគាត់ការចិត្តរបស់គាត់សកម្មភាពរបស់គាត់អ្វីដែលគាត់កំពុងធ្វើហ្នឹងត្រឹមត្រូវអ្វីដែលគាត់ធ្វើគឺត្រឹមត្រូវអ្នកធ្វើបានអ្នកពិតជាអាចធ្វើបានពិតជាអាចធ្វើបាននេះហើយជាបុគ្គលដែលយើងត្រូវការសើចគប់បាទបើសិនជាយើងទៅខ្សែគប់ជាមួយនឹងអ្នកដែលថាហើយមិនអាចធ្វើបានទេហើយតែធ្វើស្អីអារឿងចឹងចឹងរឿងហ្នឹងមិនសមនឹងហើយធ្វើទេសួរថាយើងអាចជោគជ័យមិនអាចជោគជ័យទេការខ្សែគប់នេះគឺសំខាន់ណាស់បងប្អូនដើម្បីចាក់ចែងពីកន្លែងនេះបានមានបុគ្គលស្ទើរតែ 90% មិនអាចឆ្លងផុតទេបងប្អូនខ្លះឆាតមកខ្ញុំសួរខ្ញុំធ្វើម៉េចដើម្បីជោគជ័យខ្ញុំឲ្យយោបល់ហើយគាត់សប្បាយចិត្តក្រោយពីគាត់ទៅភាក31អ្នកផ្ទះគាត់ឬក៏អីហើយបាត់ស្មោឆឹងឬក៏អ្នកខ្លះឆាតមកវិញបងអើយអ្នកផ្ទះខ្ញុំនិយាយថាអញ្ចេះអញ្ចេះធ្វើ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 អញ្ចេះអញ្ចឹងបងឯងគិតថាម៉េចត្រូវខ្ញុំគិតថាអ្នកផ្ទះខ្ញុំនិយាយត្រូវអឺអញ្ចឹងអ្នកផ្ទះបងឯងនិយាយត្រូវអញ្ចឹងបងឯងធ្វើសកម្មភាពទៅហើយលទ្ធផលឲ្យបងឯងទទួលបានគឺដូចតែអ្វីដែលយើងសម្រេចចិត្តអញ្ចឹងបាទតែដូចជាបុគ្គលស្ត្រីស្ត្រីរបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅដែលគាត់កំពុងទទួលបានលទ្ធផលដោយសពថ្ងៃនេះគឺគាត់ឆ្លងកាត់រឿងនេះច្រើនមែនតើគឺរឿងដែលជំនះដែលគេនិយាយថាអើយហើយធ្វើស្អីហើយធ្វើមិនបានណាហើយមិនដែរធ្វើស្អីផងហើយនៅតែផ្ទះហើយគ្រាន់តែជានារីរោងចក្រហើយគ្រាន់តែជាស្ត្រីមេផ្ទះហើយមិនអាចធ្វើជំនួយបានទេហើយមិនអាចធ្វើបានទេដល់ទៅពេលដែលគាត់ធ្វើបានគាត់និយាយថាខ្ញុំឆ្លងកាត់ហើយពេលខ្លះសូមឲ្យស្វាមីក៏មិនលើកទឹកចិត្តខ្ញុំដែរតែពេលនេះខ្ញុំសប្បាយចិត្តដែរព្រោះអីខ្ញុំមានមនុស្សដែលលើកទឹកចិត្តខ្ញុំមនុស្សដែលគ្រប់ត្រួតខ្ញុំថាខ្ញុំធ្វើបានឥឡូវថ្ងៃនេះសំបីតែស្វាមីខ្ញុំក៏គាត់គ្រប់ត្រួតខ្ញុំអ្នកផ្ទះខ្ញុំក៏គាត់គ្រប់ត្រួតនេះហើយការសែកគប់នេះគឺសំខាន់បំផុតបើមិនជាយើងសែកគប់ខុសមួយជីវិតនេះมันអាចជោគជ័យទេណាបងប្អូនបាទហើយការសែកគប់នេះវាពាក់ព័ន្ធជាមួយនឹងការកំណត់វិន័យចំពោះខ្លួនឯងទៀតដូចខ្ញុំនិយាយមកអញ្ចឹងបើមិនជាយើងគ្មានវិន័យចំពោះខ្លួនឯងការដាក់កំហិតចំពោះខ្លួនឯងការធ្វើសកម្មភាពឲ្យមានភាពច្បាស់លាស់ទេមួយជីវិតយើងនៅតែសពិចសពិលសពិចសពិលហ្នឹងគឺយើងធ្វើអីមិនច្បាស់លាស់ឧទាហរណ៍ថាចង់ខ្លាយទៅជាអ្នកដឹកនាំគេម្នាក់គឺហាត់ពុតលុតដំអតចរិតអិយាបតទង្វើការធ្វើឲ្យមានលទ្ធផលអីគឺយើងកំណត់ច្បាស់លាស់ណាស់បើសិនជាយើងជាអ្នកដឹកនាំគេយើងគ្មានវិន័យទេតើយើងទៅដឹកនាំអ្នកណាបានមែនទេបងប្អូនមិនអាចដឹកនាំអ្នកណាបានទេព្រោះអីយើងគឺជាមនុស្សគ្មានវិន័យតែបើយើងជាមនុស្សមានវិន័យអ្នកដែលនៅក្រោមបង្គាប់យើងទាំងអស់គាត់ត្រូវតែមានវិន័យដូចខ្ញុំអញ្ចឹងគឺខ្ញុំមិននិយាយអ្វីពីអ្នកដទៃទេគឺខ្ញុំនិយាយតែពីលទ្ធផលពាក់ព័ន្ធជាមួយនឹងការធ្វើសកម្មភាពជាមួយខ្ញុំគឺខ្ញុំនិយាយលទ្ធផលអ្នកគ្មានលទ្ធផលគឺខ្ញុំអប់រំមិននិយាយអ្វីពីអ្នកដទៃគឺត្រូវតែឆ្លោះប្រចាំងពីលទ្ធផលខ្លួនឯងធ្វើយ៉ាងណាពាក់ព័ន្ធជាមួយនឹងការវិន័យខ្លួនឯងឲ្យមានភាពច្បាស់លាស់ទើបយើងខ្លាចទៅជាបុគ្គលម្នាក់ជោគជ័យបាទអញ្ចឹងអ្នកដែលនៅក្នុងក្រុមហ៊ុនគ្រួសារក៏ដែរគាត់យល់ពីខ្ញុំច្បាស់គឺខ្ញុំនិយាយភាពច្បាស់លាស់គឺខ្ញុំជាអ្នកធ្វើខ្ញុំមិនមែនជាអ្នកនិយាយទេអ្នកខ្លះនិយាយតែលទ្ធផលគ្មានទេតែខ្ញុំគឺជាអ្នកធ្វើដែលបង្ហាញលទ្ធផល
ទៅបងប្អូនវិញអ្វីដែលខ្ញុំនិយាយនេះគឺខ្ញុំចែករំលែកខ្ញុំមិនមែននិយាយភាសាដែលគេហៅថាស៊ីត្រាយទេបាទភាសាស៊ីត្រាយមានន័យថានិយាយច្រើនជាងធ្វើបាទការកំណត់វិន័យនេះគឺវាមានច្រើនលម្អិតច្រើនតែគ្រាន់តែខ្ញុំសុំធួធួប៉ុណ្្នេះទៅព្រោះអីបើនិយាយពីទស្សនៈវិស័យក៏វែងចក្ខុវិស័យក៏វែងបេសកកម្មក៏វែងវែងមួយមួយគឺវែងតែ7ចំណុចនេះគឺខ្ញុំចង់ឲ្យបងប្អូនដឹងថាដើម្បីទទួលបានភាពជោគជ័យវាឆ្លងកាត់ចឹងបាទការកំណត់លទ្ធផលការកំណត់លទ្ធផលនេះគឺសំខាន់ដូចខ្ញុំនិយាយចឹងបើមិនជាយើងមិនមានការកំណត់លទ្ធផលជាក់លាក់ណាមួយទេសួរថាយើងធ្វើរឿងអីធ្វើអីគេលទ្ធផលនេះគឺសំខាន់ណាស់បើមិនជាអ្នកចំនួនគឺត្រូវតែកំណត់លទ្ធផលការរំពឹងទុកឲ្យខ្ពស់បើមិនជាយើងអត់មានការរំពឹងទុកខ្ពស់ទេយើងនឹងបានលទ្ធផលទូចទូចទៅតាមការគិតរបស់យើងហើយបើការគិតរបស់យើងទូចហើយអ្វីដែលយើងទទួលបានគឺទូចណាបងប្អូនបាទអញ្ចឹង7ចំណុចពាក់ព័ន្ធជាមួយនឹងការកំណត់ទស្សនវិស័យចក្ខុវិស័យបេសកកម្មពេលវេលាការសាបគប់វិន័យលទ្ធផលគឺជារឿងមួយជាពាក់ជាព័ន្ធគ្នាហើយត្រូវតែធ្វើឲ្យបានហើយនៅពេលដែលបងប្អូនបានយល់ពីវីដេអូនេះហើយបងប្អូននឹងដឹងថាតើរាល់ថ្ងៃយើងមានទាំងអស់នឹងនៅបើអត់ទាន់មានទេចាប់ពីពេលនេះតទៅបងប្អូនត្រូវតែកំណត់ចំពោះខ្លួនឯងឲ្យច្បាស់លាស់ហើយចំណេះដឹងទាំងអស់នេះយើងអាចអប់រំកូនរបស់យើងខ្លាចទៅជាបុគ្គលម្នាក់ជោគជ័យយ៉ាងជាក់លាក់ដោយសារថាយើងសួរខ្លួនកូនយើងយើងសួរខ្លួនយើងយើងសួរថាឥឡូវកូនកូនធំឡើងចង់ខ្លាចទៅជាអីគេមិនមែនសួរកូនថាកូនធំឡើងធ្វើការអីណាពាក្យថាចង់ធ្វើការអីគឺគិតតូចតូចចូលប្រឡោះនេះហ្នឹងណាបងប្អូនចង់คลายទៅជាអីគឺមានន័យថាចង់คลายទៅជាអ្នកចំនួនជោគជ័យឬក៏អ្នកវិនិយោគទុនឬក៏ចង់คลายទៅជាអ្នករស់ស៊ីចង់คลายទៅជាអីតើបើសិនជាសួរថាកូនចង់ធ្វើការអីពាក្យថាធ្វើការគឺ E នេះហើយបងប្អូនណា E អញ្ចឹងយើងកំណត់វិស័យកូនឥឡូវឧទាហរណ៍ថាឲ្យកូនទៅរៀនកូនឯងធ្វើការអីគេគេតើធ្វើការកូនឆ្លើយមកអញ្ចឹងការដែលការគិតរបស់គាត់គឺគិតតូចតូចចេញមកគឺធ្វើការហើយតែបើសិនជាយើងថាកូនចង់คลายទៅជាអីយើងពេលដែលចង់คลายទៅជាអីគាត់នឹងคลายទៅជាអ្នកបង្កើតការងារឲ្យគេធ្វើឬក៏គាត់คลายទៅជាអ្នកវិនិយោគឬក៏គាត់ចង់คลายទៅជាអ្នកបម្រើរាជគេហៅថាធ្វើការរដ្ឋហ្នឹងអាយដាមឬក៏คลายជាអ្នកតំណាងរាជគឺជាអ្នកបម្រើរាជហើយបាទគឺកថាធំធំតែបើសិនជាយើងសួរថាកូនចង់ធ្វើការអីខ្ញុំចង់ធ្វើការនេះធ្វើការនេះមានន័យថាយើងដឹងហើយ E E ជាលំហសាច់ប្រាក់អ្នកក្រអញ្ចឹងគាត់នឹងជួបទុកលំបាកនៅពេលដែលគាត់ត្រូវការថវិកានៅថ្ងៃក្រោយបាទអញ្ចឹងការអប់រំកូនគឺជារឿងសំខាន់មែនទែនខ្ញុំជឿជាក់ថាបងប្អូនដែលបានស្ដាប់វីដេអូនេះហើយនឹងរកឃើញខ្លួនឯងហើយអនុវត្តបែបនេះទៅ2ឆ្នាំ3ឆ្នាំ5ឆ្នាំទៀតបងប្អូនខ្លាយទៅជាអីវាអាស្រ័យទៅលើសភៅដែលបងប្អូនអានមិត្តភ័ក្តិដែលបងប្អូនសាយគប់ហើយនិងសកម្មភាពបងប្អូនដែលកំពុងធ្វើណាបាទអរគុណជម្រាបលា